សួស្តីអ្នកនរអ្នកនាងជួបជាមួយខ្ញុំម្ដងទៀតហើយណាអ្នកនរអ្នកនាងវីដេអូនេះដែរគឺយើងយកសัตว์មកឲ្យ player ទៀតហើយចាដោយគាត់បានទិញអញ្ចឹងណាគាត់ទិញ Griffin មកគូអាចារ្យទ្វីមួយឆ្កែចោមួយហើយនឹង Quetzal Claw មួយចាណាអ្នកនរអ្នកនាងមើលឈ្មោះគាត់ទៅប្រហែលជាអ្នកនរអ្នកនាងស្គាល់ហើយគាត់បានខ្ញុំបានធ្វើវីដេអូអរគុណគាត់នៅវីដេអូមុនអញ្ចឹងណាដែលគាត់បានទិញសัตว์ហ្នឹង Griffin មកគូហ៎ចាលើកនេះគឺគាត់ទិញ Griffin មកគូទៀតហើយចាមូលហេតុដែលគាត់ទិញអ្នកនរអ្នកនាងគឺដោយសារតែមានអ្នកធ្វើស៊ីគាត់ធ្វើស៊ីហ្នឹងធ្វើស៊ីរបៀបម៉េចគឺមានអ្នកអែនគាត់ចូលត្រែបន្ទាប់មកយកសัตว์គាត់អស់ហើយឃើញគាត់ចេញអញ្ចឹងណាចាដោយសារតែគាត់អត់សូវចេះលេងហើយទៅធ្វើស៊ីគាត់ទៀតខ្ញុំអត់ចូលលេងហើយទាំងថាមិនទៅចង់បានរបស់គេដល់ហើយចាហ្នឹងហើយហើយចំពោះអ្នកដែលយកសัตว์គេអែនគេចូលត្រែបើយកសัตว์គេហ្នឹងហើយឃើញម្ចាស់គេចេញហ្នឹងគឺខ្ញុំកំពុងតែតាមរហមុខហើយចាបើមិនជិះខ្ញុំរហមុខឃើញគឺខ្ញុំអត់តុកទេហើយបើសិនជាគាត់ចាំឈ្មោះម្នាក់ហ្នឹងគឺស្រួលទេខ្ញុំទៅបែនចោលមកឆាយនិយាយច្រើនអ្នកនរប៉ុន្តែដោយសារតែគាត់អត់ចាំអ្នកនរដល់ពេលអញ្ចឹងខ្ញុំត្រូវដើរមើលតាមត្រែវិញអញ្ចឹងណាព្រោះថាសัตว์ហ្នឹងគឺសัตว์យកចេញពីខ្ញុំគឺខ្ញុំអាចស្គាល់ដូចជា Griffin អញ្ចឹងណាយកចេញពីខ្ញុំគឺខ្ញុំស្គាល់បើសិនជាឃើញតែគាត់ជិះគឺខ្ញុំទៅក្លែមយកហើយបើសិនជា Griffin ក្លែមមកកាត់ខ្ញុំត្រូវអានក្លែមភៀលចោលមកចាកុំឲ្យយករបស់គេទៅជិះសบายហឺហាពេកអាមែរបស់ខ្លួនឯងកំចង់បានពេកចាហើយវីដេអូហ្នឹងគឺជាសារដាស់តឿនសម្រាប់អ្នកដែលអត់សូវចេះលេងអ្នកដែលចូលត្រែមួយគេដែលគេអត់ស្គាល់គេចាគឺជាសារដាស់តឿនបើសិនជាយើងអត់ស្គាល់គេយើងកុំចូលត្រែមួយគេចាហើយបើសិនជាយើងអត់សូវចេះលេងក៏ដោយយើងក៏កុំចូលត្រែមួយគេហើយក៏កុំចុចអីផ្ដេសផ្ដាស់លើអេក្រង់នៅពេលដែលគេអេតយើងចូលត្រែអញ្ចឹងណាគឺនៅពេលដែលយើងចុចពេលខ្លះយើងអត់ស្គាល់ថាហ្នឹងជាអីផងយើងជិះចុចចុចទៅស្រាប់តែទៅចូលត្រែមួយគេបាត់ពេលខ្លះយើងអត់ដឹងខ្លួនទេដល់ពេលហើយគេចង់ធ្វើស៊ីយើងគឺគេខិតយើងចោលហើយសัตว์ទាំងអស់ហ្នឹងគឺគេយកហ្មងចាឬមួយក៏អាយធីមល្អល្អស្រីស្រីវិញអញ្ចឹងណាអញ្ចឹងហើយអ្នកនរអគ្នាកុំចុចអីប្រេះប្រាស់លើអេក្រង់នៅពេលដែលឃើញឡូតអីមកអញ្ចឹងហើយនឹងនៅពេលដែលយើងអត់ស្គាល់គេយើងកុំចូលត្រែមួយគេចាហ្នឹងចំពោះអ្នកដែលអត់គាត់អត់សូវចេះលេងអ្នកនរអគ្នាដូចប្រូគីរីតូអីគឺគាត់អត់សូវចេះលេងទេដល់ពេលអញ្ចឹងគាត់ទៅចូលត្រែមួយគេឃើញគេធ្វើស៊ីអត់ហ្នឹងហើយអាហ្នឹងជាຕົកជាបាត់ពីសោតទៅថ្ងៃក្រោយចាថាមនុស្សយើងវាមិនល្អទាំងអស់ទេចាគឺវាមានគ្រប់សន្តានអញ្ចឹងមានមនុស្សល្អមនុស្សខ្វក់អញ្ចឹងទៅមានមនុស្សល្អមនុស្សចាំធ្វើស៊ីយើងមនុស្សអីអញ្ចឹងណាទោះបីជាយើងអត់មានអីក្នុងខ្លួនច្រើនក៏ដោយមានតែសัตว์ Griffin មកគូ7ពណ៌ហ្នឹងក៏គេចង់ធ្វើស៊ីយើងដែរអាហ្នឹងឯងមនុស្សអញ្ចឹងមិនថាមើលឃើញទេដូចខ្ញុំនិយាយអញ្ចឹងមានមនុស្សល្អមានមនុស្សខ្វក់បើសិនជាអេតគ្នាចូលត្រែហើយលេងមួយគ្នារាប់គ្នាជាមិត្តភក្តិអូខេអាហ្នឹងធ្វើទៅប៉ុន្តែបើសិនជាគេអែតយើងហើយគេធ្វើស៊ីយើងដែរទេអញ្ចឹងយើងបាយទេអត់ស្គាល់គេហូនយើងកុំទៅនៅមួយគេទៅឲ្យយើងនៅ solo ទៅវាមានក្តីសុខជាងវាសុខភាពជាងអញ្ចឹងណាចាណាយអ្នកនរគ្នាឲ្យខ្ញុំអរគុណប្រមម្ដងទៀតចំពោះការទិញសัตว์ម្ដងទៀតណាយខ្ញុំមិនដឹងខលមែនទេអ្នកនរគ្នាខ្ញុំបានឲ្យអាយធីមបានឲ្យសัตว์គាត់ខ្លះដែរចាដោយសារតែគ្នាអត់សូវចេះលេងហើយគេធ្វើបាបទៀតហ្នឹងហើយហើយខ្ញុំក៏បានប្រាំប្រាប់គាត់ដែរថាកុំអែតគេកុំពេលឃើញឡូតអីលើអេក្រង់អីកុំចេះតែចុចកុំចេះចូលតែមួយគេអញ្ចឹងណាហ្នឹងហើយអាហ្នឹងຕົកជាបាត់ពិសោធន៍អ្នកនរគ្នាព្រោះថាអ្នកដែលអត់ចេះលេងថ្មីថ្មីគឺគង់តែជួបតែអាបញ្ហាបែបហ្នឹងមិនថាខ្ញុំថាគេទេកាលមុនខ្ញុំក៏ធ្លាប់ជួបតែគ្រាន់ថាខ្ញុំចូលត្រែមួយគេប៉ះគេអ្នកអត់បោកអញ្ចឹងណាគេចិត្តល្អដែរអញ្ចឹងទៅប៉ុន្តែប៉ះអ្នកខ្លះគេចិត្តអាក្រក់គឺគេធ្វើស៊ីយើងអញ្ចឹងណាហ្នឹងហើយអ្នកនរគ្នាហើយយើងប្រយ័ត្នប្រយែងអ្នកនរគ្នាជាមួយបញ្ហារឿងអែគ្នាចូលត្រែបហ្នឹងចា
ហើយវីដេអូហ្នឹងគ្រាន់តែខ្ញុំធ្វើអរគុណប្រូគេរីតោកហើយនឹងដាស់តឿនអ្នកទាំងអស់គ្នាអញ្ចឹងណាមិនថាខ្ញុំមិនថាគេខ្ញុំមិនថាគាត់ដែរបើសិនយើងអត់ច្បាស់គឺកុំចេះតែចុចអីចឹងណាហ្នឹងហើយធ្វើផ្សព្វផ្សាយអ្នកទាំងអស់គ្នាចំពោះការអេតគ្នាចូល Tribe ដូច Pro Crypto អញ្ចឹងឃើញអ្នកទាំងអស់គ្នាបាត់សัตว์អស់នេះសัตว์ល្អល្អបាត់អស់ទាំង4ចាហ្នឹងហើយអ្នកទាំងអស់គ្នាវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេចាំយើងជួបគ្នានៅវីដេអូក្រោយទៀត Bye bye